សាសនានិងសង្គមអ្នកមានចេតរញ្ញាសូមជូននៅសំណួរនិងចម្លើយរវាងព្រះដៃព្រះគុណហុកសវណ្ណដែលផ្ដោតទៅលើពាក្យ4ប្រការគឺមេត្តាករុណាមុទិតានិងឧបេក្ខាព្រះដៃព្រះគុណจะអធិការនិងសម្ដែងអធិប្បាយជូនដែលមានអត្ថរសដូចតទៅបានដល់សន្តានចិត្តដ៏ល្អរបស់មនុស្សដែលមានចំពោះមនុស្សសាស្ត្រទូទៅព្រមវិហារធម៌នេះមានពីរប្រភេទគឺមួយព្រមវិហារធម៌របស់ឪពុកម្ដាយទៅលើកូនប្រុសស្រីនិងមួយទៀតព្រមវិហារធម៌របស់អ្នកធ្វើសមាធិចម្រើនធានចិត្តឬជាចិត្តធម្មតារបស់លោកអ្នកសប្បុរសព្រមវិហារធម៌របស់ឪពុកម្ដាយគឺសំដៅយកទឹកចិត្តគាត់កើតឡើងចំពោះបុត្រធីតាប្រុសស្រីគឺគាត់មានមេត្តាស្រឡាញ់រាប់អានកូនករណាអណត្តសូកូនពេលតែកូនមានទុក្ខមុទិតាមានទឹកចិត្តត្រេកអរពេលតែកូនបានសុខឧបេក្ខាគាត់ពុំសូវព្រួយពេលតែកូនចេះទទួលខុសត្រូវរកស៊ីចិញ្ចឹមជីវិតខ្លួនឯងបានហើយតែព្រមវិហារធម៌មួយប្រភេទទៀតហៅថាអបមញ្ញព្រមវិហារប្រែថាព្រមវិហារដែលមានទឹកចិត្តផ្សាយទៅមានអារម្មណ៍ពោលកំណត់មិនបានគឺមានអារម្មណ៍ច្រើនបានដល់ទឹកចិត្តផ្សាយមេត្តាករុណាមុទិតានិងឧបេក្ខាដល់សពសត្វទូទៅក្នុងទិសដណ្ដប់រកពោលកំណត់ចំនួនមនុស្សសាស្ត្រទៅបានដូច្នេះព្រមវិហារធម៌ទាំងពីរនេះមានលក្ខណៈខុសគ្នាគឺព្រមវិហារធម៌របស់មេត្តាបិតាមានចំពោះតែកូនរបស់គាត់និងព្រមវិហារធម៌មានទឹកចិត្តមិនចំពោះគឺផ្សាយទៅគ្រប់មនុស្សសត្វទាំងអស់ក្នុងលោកជាបន្តពីនេះសូមព្រះឯកគុណមេត្តាសម្ដែងគម្ពីរមេត្តាធម៌ដែលជាវិធីការទី1នៃអត្តមនក្រមវិហារដែលជាក្រមវិហាររបស់លោកអ្នកចម្រើនឈានឬរបស់លោកអ្នកសប្បុរសទាំងឡាយព្រះសូមនិមន្តពាក្យថាមេត្តានៅក្នុងអបមញ្ញព្រមវិហារប្រែថាការរាប់អានចំពោះមនុស្សសត្វទូទៅមិនរើសមុខមេត្តានេះមានមនុស្សសត្វជាអារម្មណ៍ការនៃរបស់ពុទ្ធសាសនាការប្រើចិត្តមេត្តានេះពុំមែនប្រើចំពោះតែមនុស្សទូទៅដោយពុំប្រកាន់ជាតិសាសន៍ពូជចម្បូរប៉ុណ្ណោះទេគឺស្រឡាញ់រាប់អានរហូតដល់សត្វទេឆានថែមទៀតដោយសិក្ខាបទទី1នៃសិល5ឲ្យមានមេត្តាគុំសំណាក់សត្វមានជីវិតទូទៅការបណ្ដោះចិត្តឬបង្កើតចិត្តត្រកអាននេះគឺដើម្បីដោះចិត្តចេញពីលំនេះដោយការប្រកាន់ជាតិតកូលទ្រព្យសម្បត្តិយុទ្ធសាស្ត្រជាដើមអ្នកមានមេត្តាឈ្មោះថាជាអ្នកគោរពសិទ្ធិអ្នកដទៃសង្គមដទៃព្រះពុទ្ធសម្ដែងថាមនុស្សសត្វទាំងអស់កើតមកពីធាតុដើមគឺធាតុដីធាតុទឹកធាតុភ្លើងធាតុខ្យល់ដូចគ្នាជាអ្នកស្រឡាញ់ជីវិតស្រឡាញ់សង្គមគ្រួសារស្រឡាញ់សង្គមខ្លួនដូចគ្នាទុកជាបងប្អូននឹងគ្នាមិនត្រូវបៀតបៀនគ្នាឡើយដោយជាជនជាតិខ្មែរដំបូងរៀនហាត់ស្រឡាញ់រាប់អានខ្លួនឯងស្រឡាញ់គ្រួសារញាតិសន្តានខ្លួនស្រឡាញ់ជាតិស្រឡាញ់ទឹកដីស្រឡាញ់ជនរួមជាតិរបស់ខ្លួនរហូតរៀនហាត់ស្រឡាញ់រាប់អានចំពោះមនុស្សជាតិទូទៅក្នុងលោកអ្នកមានបុណ្យស័ក្តិអ្នកមានទ្រព្យសម្បត្តិអ្នកចេះដឹងត្រូវស្រឡាញ់រាប់អានអ្នកគ្មានបុណ្យស័ក្តិអ្នកខ្សត់ខ្សោយទ្រព្យសម្បត្តិចំណេះវិជ្ជាដោយគុំប្រកាន់ឋានៈព្រោះមនុស្សពុំអាចរស់នៅដាច់ដោយឡែកតែឯងបានទេគឺតែងតែមានទំនាក់ទំនងគ្នាទៅវិញទៅមកជានិច្ចទៅវិញមនុស្សគ្រប់ប្រភេទនេះជាលក្ខណៈនៃការផ្សាយមេត្តា
ម្យ៉ាងទៀតពុទ្ធសាសនាបានឲ្យមេរៀនថារបស់អ្វីមួយក្នុងលោកពុំមាននៅដដែលទេវត្ថុមួយកើតមានក្នុងថ្ងៃនេះពុំមានដូចរបស់ដែលកើតមានពីម្សិលមិញទេហើយក៏ពុំដូចជារបស់មួយទៀតដែលនឹងកើតមានឡើងក្នុងថ្ងៃស្អែកដែរនេះជាធម្មតានៃរបស់ដែលមាននៅក្នុងលោកដែលជាអនិច្ចតាធម៌កាលបើឃើញសច្ចធម៌នេះគួរដាក់នៅអ្នកហើយចាត់ផ្ដើមស្រឡាញ់រាប់អានគ្នាប្រកបដោយមេត្តាធម៌នេះជាវិធីដែលព្រះសម្ពុទ្ធបង្រៀនឲ្យមនុស្សរៀនហាត់ចិត្តរបស់ខ្លួនឲ្យបានទូលាយដោយការរាប់អានគ្នាដើម្បីសង្គមមនុស្សបានសុខសន្តិភាពតាមអត្ថន័យនៃពាក្យថាមេត្តាធម៌លោកអ្នកនាងទើបបានស្ដាប់ការអធិប្បាយអំពីមេត្តាធម៌ដែលជាមេត្តាទី1និងមេត្តាទាំង4ប្រការរបស់ព្រះវិហារធម៌សូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីអធិប្បាយបន្តទៅទៀតនៅសប្ដាហ៍ក្រោយអំពីមេត្តាធម៌ជាបន្តទៀតលោកអ្នកនាងជាទីមេត្រីនៅក្នុងនីតិសាសនានិងសង្គមរបស់វិទ្យុអាស៊ីសេរីប្រចាំសប្តាហ៍នេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព្រះតេជគុណ60វណ្ណនិងអ្នកនាងកសរណយាអធិប្បាយជុំវិញពាក្យករុណានិងមុទិតាខ្ញុំបកករណាសូមក្រាបថ្វាយបង្គំព្រះជាប្រគុណកាលពីសប្តាហ៍កន្លងទៅព្រះជាប្រគុណបានលើកយកមេត្តាធម៌ដែលជាមេត្តាទី1ក្នុងព្រហ្មវិហារធម៌នៃព្រះពុទ្ធសាសនាយកមកសម្ដែងចែកជូនដល់ពុទ្ធបរិស័ទនិងបងប្អូនអ្នកស្ដាប់ក្នុងឱកាសនេះខ្ញុំបកករណាសូមអនុញ្ញាតទូលសួរបន្តទៅទៀតអំពីមេត្តាទី2និងទី3គឺអំពីករុណានិងមុទិតាធម៌គណៈជាដំបូងសូមបដិជ្ជប្រគុណមេត្តាអធិប្បាយអំពីករុណាធម៌តើមានសេចក្តីយ៉ាងណានិងមានគុណប្រយោជន៍យ៉ាងណាប្រសិនបើមនុស្សលោកគ្រប់រូបប្រកាន់យកនៅករុណាធម៌គណៈសូមបដិជ្ជប្រគុណនិងអធិប្បាយពាក្យថាករុណាប្រែថាការអាណិតអាសូរគឺការអាណិតអាសូរចំពោះមនុស្សសត្វដែលមានទុក្ខដូចជាមនុស្សមានជំងឺតម្កាត់បៀតបៀនក្រខ្សត់អត់ឃ្លានឬមានទុក្ខវេទនាដោយហេតុអ្វីមួយអ្នកដែលត្រូវគេរំលោភសិទ្ធិជាដើមក៏កើតចិត្តអាណិតជួយសង្គ្រោះនេះហៅថាករុណាករុណានេះមានសេចក្តីទុក្ខរបស់មនុស្សសត្វជាអារម្មណ៍ដោយព្រះសម្ពុទ្ធមានប្រតិអាណិតអាសូរដល់មនុស្សសត្វដែលកំពុងវិលកើតវិលស្លាប់ប្រកបដោយការចាស់ឈឺស្លាប់ក្នុងសង្សារវដ្តព្រះអង្គក៏បានជួយសង្គ្រោះចំពោះសត្វសត្វដោយវិធីសម្ដែងធម៌ទេសនាត្រង់បំភ្លឺផ្លូវទៅកាន់សេចក្តីសុខការដែលពុទ្ធសាសនាបង្រៀនឲ្យបង្កើតចិត្តអាណិតអាសូរចំពោះមនុស្សសត្វដែលមានទុក្ខនេះគឺដើម្បីកម្ចាត់បងនៅការព្យាបាទដោយឲ្យពិចារណាតាមការពិតថាមនុស្សសត្វទាំងអស់តែមានទុក្ខគ្រាន់តែផ្លាស់ប្ដូរវិពេលវេលាគ្នានិងទុក្ខតិចច្រើនជាងគ្នាប៉ុណ្ណោះម្ដងគេមានទុក្ខម្ដងយើងមានទុក្ខដូច្នេះពុំត្រូវបៀតបៀនគ្នាឡើយផ្ទុយទៅវិញគួរជួយដោះទុក្ខគ្នាទៅវិញទៅមកដូចជាប្រជាពលរដ្ឋខ្មែរពេលនេះកំពុងមានសេចក្តីទុក្ខតាមផ្លូវកាយនិងផ្លូវចិត្តទុក្ខតាមផ្លូវកាយគឺកំពុងទទួលនៅភាពក្រីក្រកង្វះគ្រឿងចិញ្ចឹមជីវិតគ្រប់យ៉ាងមានជំងឺតម្កាត់ផ្សេងៗមកបៀតបៀនសេចក្តីទុក្ខផ្លូវកាយរបស់ប្រជាពលរដ្ឋខ្មែរនេះមានច្រើនប្រភេទណាស់ដូចជាសប្តាហ៍ថ្ងៃនេះមានជនពិការរាប់ម៉ឺនអ្នកដោយសារមីនហើយដោយសារសង្គ្រាមពីដើមមកហើយមិនតែប៉ុណ្ណោះមានក្មេងកំព្រាជាច្រើនដោយពួកគេបានស្លាប់ឪពុកម្ដាយអស់មិនតែប៉ុណ្ណោះមានស្រីមេម៉ាយក៏ច្រើនទៀតជនទាំងនោះមិនទាន់មានការធានាចិញ្ចឹមជីវិតឲ្យគ្រោះរានមានជីវិតបាននៅឡើយដូច្នេះគួរសប្បុរសជនជួយនៅប្រជារាស្ត្រខ្មែរទាំងអ្នកពិការ
ស្រីមេម៉ាយនិងក្មេងកំព្រាជាច្រើនដើម្បីឲ្យអ្នកទាំងនោះមានជីវិតរស់នៅបានសុខបានស្រួលផងហើយនឹងបានបន្តជីវភាពការសិក្សារៀនសូត្រឲ្យបានចេះដឹងពីព្រោះក្មេងកំព្រានេះហើយជាអនាគតរបស់ជាតិទៀតទុកតាមផ្លូវចិត្តគឺប្រជាពលរដ្ឋខ្មែរមានការព្រួយបារម្ភមានការផ្លិចភ័យដោយសារតែប្រទេសរបស់ខ្លួននៅតែពុំបានទទួលសុខសន្តិភាពពេញលេញនៅឡើយសហគមន៍អន្តរជាតិបានផ្សាយករណីចិត្តមកជួយដោះស្រាយវិបត្តិប្រទេសកម្ពុជាឲ្យបានសុខសន្តិភាពឡើងវិញដោយអំពាវនាវសូមឲ្យខ្មែរនិងខ្មែរឈប់បង្ហូរឈាមគ្នាហើយដោះស្រាយបញ្ហារបស់ខ្លួនដោយសន្តិវិធីដោយឈរលើមូលដ្ឋានគោរពសិទ្ធិមនុស្សហើយបោះឆ្នោតប្រកបដោយសេរីនិងយុត្តិធម៌តាមរបបប្រជាធិបតេយ្យនេះជាអត្ថន័យខ្លះនៃការផ្សាយករណីចិត្តជាព្រហ្មហេតុធម៌ទី2 គណៈជាបន្តទៅទៀតនេះសូមប្រជាប្រគុណមេត្តាលើកយកនៅមេតិកាទី3មេតិកាធម៌ទី3គឺមុទិតាធម៌តើមុទិតាធម៌នេះមានលក្ខណៈខុសប្លែកអំពីមេត្តានិងករុណាធម៌យ៉ាងដូចម្តេចតើការចម្រើននៅមុទិតាធម៌នេះមានគុណប្រយោជន៍ដល់សង្គមមនុស្សយ៉ាងណាដែរគណៈសូមប្រជាប្រគុណនិមន្តអធិប្បាយពាក្យថាមុទិតាប្រែថាចិត្តទន់ភ្លន់ឬចិត្តត្រេកអរចំពោះសេចក្តីសុខរបស់អ្នកដទៃសេចក្តីថាបើអ្នកដទៃមានសុខភាពល្អហើយមានទ្រព្យសម្បត្តិល្មមចិញ្ចឹមជីវិតបានហើយបរិបូរណ៍ដោយសិទ្ធិសេរីភាពហើយក៏សម្ដែងការត្រេកអរមុទិតានេះមានសេចក្តីសុខរបស់អ្នកដទៃជាអារម្មណ៍គោលបំណងនៃការប្រើទឹកចិត្តឲ្យមានមុទិតានេះគឺដើម្បីកម្ចាត់នៅអ៊ីសាឬរិស្សាការចំណែននៅសេចក្តីសុខរបស់អ្នកដទៃការចំណែននេះជាឧបកិលេសមួយសៅមងផ្លូវចិត្តការចំណែនបើមានកម្លាំងខ្លាំងអាចកើតចិត្តជាបាបអ្នកដទៃបើគេមានបានដោយសារការរកស៊ីត្រឹមត្រូវរៀនសូត្រចេះដឹងច្រើនជាងគេនៅក្នុងក្របខ័ណ្ឌនៃច្បាប់រដ្ឋមានអំណាចដោយប្រជាពលរដ្ឋបកលឲ្យអ្នកដទៃទៀតត្រូវតាំងចិត្តត្រេកអរលោកឲ្យតាំងចិត្តថាសេចក្តីសុខរបស់អ្នកដទៃទុកដូចជាសេចក្តីសុខរបស់ខ្លួនហើយអ្នកដែលបានសុខហើយក៏គួរជួយសង្គ្រោះអ្នកដែលមានទុក្ខផងដោយជនជាតិខ្មែរចេះដោះស្រាយបញ្ហារបស់ខ្លួនប្រកបដោយគតិបណ្ឌិតដោយយកប្រយោជន៍ជាតិជាធំជាងប្រយោជន៍ផ្ទាល់ខ្លួននិងប្រយោជន៍បពុនោះបញ្ហាខ្មែរនឹងត្រូវដោះស្រាយរួចបានសុខសន្តិភាពហើយសហគមន៍អន្តរជាតិគឺនឹងអនុមោទនាត្រេកអរប្រើមុទិតាចិត្តជាមួយនឹងការផ្ដល់ជំនួយឧបត្ថម្ភឲ្យខ្មែរបានសុខចម្រើនថែមទៀតខ្ញុំកញ្ញាសូមអរគុណប្រជាប្រគុណលោកអ្នកនាងអ្នកស្ដាប់ជាទីមេត្រីនៅសប្តាហ៍ក្រោយសូមលោកអ្នកនាងរងចាំតាមដានស្ដាប់នៅការអធិប្បាយធម៌ដែលប្រជាប្រគុណហុកសាស្ដីអំពីមេតិកាធម៌ចុងក្រោយនៅព្រហ្មវិហារធម៌គឺអពេខានិងខ្ញុំសូមអរគុណចំពោះការយកចិត្តទុកដាក់តាមដានស្ដាប់របស់អស់លោកអ្នកនាងនិងសូមជម្រាបលានៅក្នុងនីតិសាសនានិងសង្គមមានសប្តាហ៍នេះអ្នកនាងកេសររយានឹងធ្វើការសាកសួរចំពោះប្រដៅជគុណ60វ៉ាន់និងមេតិកាធម៌ទី4គឺពាក្យថាឧបេក្ខាខ្ញុំបកញ្ញាសូមក្រាបថ្វាយបង្គំព្រះពុទ្ធគុណក្នុងពេលនេះខ្ញុំបកញ្ញាសូមអនុញ្ញាតទូលជាបន្តទៅទៀតនៅមេតិកាធម៌ទី4គឺពាក្យថាឧបេក្ខាថាតើមានន័យសេចក្តីយ៉ាងណាហើយនឹងមានលក្ខណៈល្អប្រពៃប្រការខ្លះបានជាព្រះពុទ្ធសាសនាចាត់បញ្ចូលទៅក្នុងព្រហ្មវិហារធម៌ដែលជាធម៌ដ៏ប្រសើរសម្រាប់ជីវិតរស់នៅរបស់មនុស្ស
កញ្ញាសូមប្រតិបត្តិគុណនិងអធិប្បាយ ឧបេក្ខាក្នុងព្រមវិហារធម៌នេះប្រែថាចិត្តជាកណ្ដាលពុំប្រែចិត្តជាករណាឬមុទិតាឡើយគឺមានលក្ខណៈពិចារណានៅកម្មផលរបស់សត្វព្រោះឧបេក្ខានេះមានកម្មផលរបស់សត្វជាអារម្មណ៍សេចក្តីថាមានធម្មជាតិខ្លះពុំអាចដោះស្រាយឲ្យត្រឡប់មកដោយដើមវិញបានឡើយដោយមនុស្សស្លាប់ពុំអាចធ្វើឲ្យរស់ឡើងវិញបានឧទាហរណ៍បើមានសមាជិកគ្រួសារម្នាក់ត្រូវស្លាប់តែសមាជិកគ្រួសារដែលនៅរស់ពុំប្រែចិត្តឧបេក្ខាទេដែលជាប្រែចិត្តករណាវិញនោះគេគៀមក្រំចិត្តខ្លាំងណាស់ដែលសមាជិកគ្រួសារដែលស្លាប់នោះជាទីស្រឡាញ់ខ្លាំងផងគេសោកស្ដាយខ្លាំងរហូតខូចសតិឬអន្តរាយដល់ជីវិតដោយសារតែការនឹកដល់អ្នកស្លាប់ដែលពុំអាចរស់ឡើងវិញបាននេះឯងការប្រើឧបេក្ខាគឺដើម្បីកុំឲ្យខូចចិត្តពេលណាមានវិបត្តិធ្ងន់ធ្ងរកើតឡើងដែលពិចារណាថាសត្វទាំងឡាយមានកម្មជារបស់ខ្លួនសត្វទាំងឡាយមានការប្រត់ផ្លាស់គ្នាជាធម្មតាយ៉ាងនេះជាដើមឧបេក្ខានេះដែលចៅក្រមក្នុងតុលាការយកមកប្រើកាត់សេចក្តីមិនមានគតិយុត្តិធម៌ព្រោះចិត្តជាឧបេក្ខានេះពុំលំអៀងព្រោះស្រឡាញ់ឬលំអៀងព្រោះស្អប់ជាដើមគឺកាត់សេចក្តីទៅតាមយថាហេតុចិត្តជាឧបេក្ខានេះដែលមិននិយាយអំពីលោកអ្នកបានសម្រេចជាតិនិយាយតែមនុស្សធម្មតាដែលរៀនហាត់ផ្សាយព្រមវិហារធម៌នេះដើម្បីប្រយោជន៍ដល់ខ្លួននិងដល់សង្គមនោះជាធម៌មួយមានប្រយោជន៍សំខាន់ណាស់សម្រាប់មនុស្សជាតិឧបេក្ខាពុំមានបានន័យថាមានបញ្ហាកើតឡើងប្រងើយបន្តែពុំដោះស្រាយឬពុំជួយដោះស្រាយនោះទេនៅតែបញ្ចេញសកម្មភាពដោះស្រាយតែបើដោះស្រាយពុំបានសម្រេចដោយបំណងទេក៏កុំឲ្យខូចចិត្តឬការវិបត្តិផ្លូវចិត្តត្រូវតាំងចិត្តជាកណ្ដាលពិចារណាកម្មផលព្រោះរបស់អ្វីទាំងអស់តែងតែមានការប្រែប្រួលផ្លាស់ប្ដូរជានិច្ចមិនប្រព្រឹត្តទៅតាមបំណងរបស់ខ្លួនឡើយក្នុងន័យនេះបើនិយាយអំពីការតំណាងប្រជែងគ្នារកតំណែងណាមួយក្នុងអង្គការរដ្ឋតាមរយៈសម្លេចឆ្នោតមានការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រដើមបើចាញ់ក៏កុំឲ្យខូចចិត្តត្រូវតាំងចិត្តជាឧបេក្ខាពិចារណាជោគវាសនាអំពើរបស់ខ្លួនកុំឲ្យមានចំណងខ្លាំងរហូតប្រើធម៌ហិង្សាទៅលើគណៈបកដទៃរំលោភលើឆន្ទៈរបស់ប្រជាពលរដ្ឋដែលសម្ដែងឡើងតាមរយៈសម្លេចឆ្នោតនោះពុំមានជាអំពើល្អសម្រាប់ប្រទេសដែលមានអរិយធម៌ខ្ពង់ខ្ពស់និងថ្លៃថ្នូរទេដូច្នេះឧបេក្ខានេះជាគុណធម៌មួយដែលប្រសើរសម្រាប់ទុកចិត្តកុំឲ្យមានការរំលោភដូចគ្នាកញ្ញាខ្ញុំប្រកាសនេះសូមនិមន្តបដិបត្តិគុណបំភ្លឺនៅត្រង់ចំណុចនេះគឺថាចំពោះចំណុចបានចម្រើននៅប្រវត្តិវិធម៌ដល់មនុស្សសត្វផងគឺចាប់ជានិមិត្តនោះតែបានទទួលនៅផលនៃបរិបទសោឬក៏អានិសង្សដែលជាសេចក្តីសុខសេចក្តីចម្រើនសុខដុមរមនានៅក្នុងជីវិតរស់នៅដោយប្រការដែលមិនខ្លះទៅគឺសូមអរគុណគុណនិងអធិប្បាយអ្នកដែលមានទឹកចិត្តប្រកបដោយមេត្តាស្រឡាញ់រាប់អានមនុស្សសត្វដទៃដោយពុំធ្វើឲ្យគេមានទុក្ខព្រមលែងបានអានិសង្សគឺបានផលត្រឡប់មកវិញ11យ៉ាងគឺដេកលក់សុខស្រួលមួយភ្ញាក់ឡើងស្រឡះមុខមាត់មួយមិនយល់សពឃើញអាក្រក់មួយជាទីស្រឡាញ់នៃមនុស្សទាំងឡាយមួយជាទីស្រឡាញ់នៃពួកខ្មោចបិសាចទាំងឡាយមួយទេវតាទាំងឡាយតែងថែរក្សាមួយភ្លើងក្តីថ្នាំពុះក្តីកំបិតក្តីមិនឆេះមិនមុតកាយនៃបុគ្គលនោះមួយចិត្តតម្កក្នុងសមាធិបានឆាប់រហ័សមួយទឹកមុខនៃបុគ្គលនោះស្រស់បោះមួយមិនវង្វេងក្នុងពេលធ្វើមរណកាលមួយដែលពុំទាន់បានត្រាស់ដឹងនៅអ្នកផលនិព្វានទេលុះស្លាប់ទៅនឹងបានទៅកើតក្នុងព្រហ្មលោកមួយអានិសង្សទី11ខាងចុងនេះការផ្សាយមេត្តាលុះត្រាទៅបានសម្រាប់អបនាឈានហើយឈាននោះពុំដាច់រហូតស្លាប់ទើបបានកើតនៅក្នុងព្រហ្មលោកក្នុងទីបញ្ចប់នេះខ្ញុំប្រកាសណាសូមទូសួរបដិបត្តិគុណថាប្រសិនបើក្នុងសង្គមនេះឧទាហរណ៍ដូចជានៅក្នុងសង្គមខ្មែរ
ប្រសិនបើប្រជាពលរដ្ឋខ្មែរមានគ្នាចម្រើននៅព្រមវិធានធម៌ចំពោះគ្នានឹងគ្នាទៅវិញទៅមកជាប់នេះតើអាចនាំមកនូវសុខសន្តិភាពពិតប្រាកដដល់សង្គមជាតិខ្មែរបានឬទេគណៈសូមប្រកាសគុណនឹងអធិប្បាយ បើមនុស្សនិងសង្គមមនុស្សយកព្រមវិហារធម៌ទាំង4នេះរបស់ព្រះពុទ្ធទៅអនុវត្តនោះនឹងធ្វើឲ្យពិភពលោកបានសុខសន្តិភាពហើយឆ្លងសង្គ្រាមគ្រប់ប្រភេទនឹងត្រូវត្រឡប់ព្រោះព្រមវិហារធម៌នេះដូចជាទឹកបន្សាសម្រាប់ផ្សារភ្ជាប់មេត្រីភាពរវាងមនុស្សនិងមនុស្សសង្គមមនុស្សនិងសង្គមមនុស្សឲ្យស្រឡាញ់រាប់អានគ្នានិងជួយទុក្ខប្ររៈគ្នាទៅវិញទៅមកទៅរាជាណាចក្រកម្ពុជាសម័យមហានគរពំរងជាមានព្រមវិហារធម៌ទាំង4ជាកម្លាំងស្រោចស្រពទៅលើអ្នកដឹកនាំនិងប្រជាពលរដ្ឋខ្មែរទូទៅបានជាធ្វើឲ្យទៅរាជាណាចក្រនេះរីកចម្រើននិងមានឥទ្ធិពលដ៏ខ្លាំងក្លាជាមហាអំណាចនៅអាស៊ីភាគអាគ្នេយ៍ជាផុសតាងព្រំមុខ4នៅលើប្រាសាទបាយ័នទោះជាតំណាងព្រហ្មញ្ញសាសនាក្តីពុទ្ធសាសនាក្តីជាសក្ខីភាពបញ្ជាក់ថានៅសម័យបាយ័ននិងមុនសម័យបាយ័នគេយកព្រមវិហារធម៌ទាំង4គឺមេត្តាករុណាមុទិតានិងឧបេក្ខាទៅអនុវត្តហើយនៅសម័យមហានគរតាមការស្រាវជ្រាវរបស់បដិជប្រគុណវិរិយៈបណ្ឌិតបាងខាត់បញ្ជាក់ថាសម័យមហានគរមានកើតសាកលវិទ្យាល័យខាងព្រះពុទ្ធសាសនាហើយមានប្រសាសន៍ថ្នាក់បណ្ឌិតខាងព្រះពុទ្ធសាសនាទស្សនវិជ្ជាអក្សរសាស្ត្រជាច្រើនអង្គដែលមានពលានឥន្ទ្រទីវីជាអគ្គមហេសីនៃព្រះបាទជ័យវរ្ម័នទី7ជាសាកលវិទ្យាធិការផងមនុស្សសម័យរុងរឿងនោះជាមនុស្សមានគុណធម៌ជាពិសេសមានព្រមវិហារធម៌ចេះគោរពគ្នាទៅវិញទៅមកតាមមុខងារតាមគុណធម៌ទៅសាមគ្គីភាពកើតឡើងដែលធ្វើឲ្យសត្រូវបាក់បោកក្លោកខ្លាចរហូតមានការគោរពដល់រាជាណាចក្រកម្ពុជាទៀតផងខ្ញុំប្រកាសសូមអរគុណព្រះពុទ្ធគុណពីរដ្ឋធានី Washington នៅក្នុងនីតិសាសនានិងសង្គមនាសប្តាហ៍នេះអ្នកនាងកេសររានីយ៉ាមានសំណួរនឹងចម្លើយជាមួយនឹងប្រដេជគុណហុកសវណ្ណដែលសូមលោកអ្នកនាងប្រិមិត្តជាទីសន្តាប់អញ្ជើញស្ដាប់សេចក្តីបកស្រាយរបស់ប្រដេជព្រះគុណហុកសវណ្ណដែលមានខ្លឹមសារដូចតទៅសូមប្រថ្វាយបង្គំព្រះជាគុណដូនតាខ្មែរបានចារឹកទុកភាសិតនិងពាក្យស្លោកដែលឲ្យតម្លៃទៅលើការរួបរួមសាមគ្គីគ្នាដូចជាសាមគ្គីជាកម្លាំងសាមគ្គីរស់បាក់បែកសាមគ្គីស្លាប់ជាដើមគណៈរីឯនៅក្នុងពុទ្ធសាសនាវិញក៏បានលើកសរសើរចំពោះការព្រមព្រៀងគ្នាក្នុងការប្រព្រឹត្តអំពើជាកុសលទាំងឡាយថាជាតបធម៌ដ៏ឧត្តមជាសកម្មភាពដ៏ប្រសើរនាំឲ្យមានសេចក្តីសុខដូចជាមានពុទ្ធភាសិតដែលចែងថាសាមគ្គីណាំងតបោសុខោគណៈក្នុងពេលនេះសូមបដិជប្រគុណនិមន្តអធិប្បាយនៅគាថាខាងលើនេះដោយលើកយកពីមូលហេតុនៃការនាំឲ្យមានសាមគ្គីក្នុងសង្គមគណៈសូមនិមន្តបដិជប្រគុណពាក្យថាសាមគ្គីប្រែថាការព្រមព្រៀងគ្នាការស្រោះស្រួលគ្នាស្របតាមវិន័យនិងស្របតាមច្បាប់របស់រដ្ឋសង្គមណាក៏ដោយបើមានការព្រមព្រៀងគ្នាដោយកាយវិចារចិត្តហើយសង្គមនោះរមែងបាននៅសេចក្តីសុខចំណែកមូលហេតុដែលនាំឲ្យកើតសាមគ្គីគ្នាមានធម៌មួយជាចម្បងគឺបើប្រសង់គោរពព្រះវិន័យបើប្រហោះគោរពច្បាប់ជាតិនិងច្បាប់អន្តរជាតិចំពោះព្រះសង្ឃព្រះពុទ្ធសាសនាព្រះពុទ្ធបានបញ្ញត្តិព្រះវិន័យទុកជាក្បួនខ្នាតសម្រាប់ប្រតិបត្តិតាមដើម្បីសេចក្តីសុខនិងសេចក្តីបរិសុទ្ធក្នុងសង្គមរបស់ព្រះសង្ឃនិងដើម្បីសាមគ្គីភាព
បើប្រសង់គោរពព្រះវិន័យឈ្មោះថាសាមគ្គីរបស់ប្រសង់ក៏មានកើតមានព្រោះព្រះវិន័យទុកជាបន្ទាត់សម្រាប់ប្រសង់អនុវត្តដូចគ្នាដែលជាពុព្វហេតុនាំឲ្យមានសាមគ្គីបើប្រព្រឹត្តខុសព្រះវិន័យនាំឲ្យបែកសាមគ្គីគ្នាព្រោះប្រសង់បរិសុទ្ធដែលគោរពព្រះវិន័យពុំអាចធ្វើសង្ឃកម្មជាមួយប្រសង់មានកំហុសឬមានកំហុសហើយពុំបានជំរះឲ្យបានបរិសុទ្ធដែរដូច្នេះបញ្ជាក់ថាសាមគ្គីធ្វើសង្ឃកម្មជាមួយគ្នារបស់ប្រសង់កើតឡើងដោយប្រសង់គោរពព្រះវិន័យដូចគ្នាកិច្ចការរបស់ប្រសង់ដែលហៅថាសង្ឃកម្មមានច្រើនយ៉ាងដែលប្រសង់ក្នុងពុទ្ធសាសនាត្រូវបំពេញដូចជាធ្វើឧបោសថសម្ដែងបដិមោក្ខត្រូវព្រមព្រៀងគ្នាធ្វើបើមានប្រសង់គ្រប់ចំនួនតាមការកំណត់ក្នុងព្រះវិន័យសង្ឃកម្មដទៃទៀតក៏ត្រូវព្រមព្រៀងគ្នាធ្វើដូចជាកឋិនកម្មបវរណាកម្មជាដើមពេលមានកិច្ចប្រជុំត្រូវព្រមព្រៀងគ្នាប្រជុំនិងព្រមព្រៀងគ្នាក្រោកការប្រជុំជាដើមដូច្នេះបានស្ដីថាបើប្រសង់ទាំងអស់អង្គគោរពព្រះវិន័យសាមគ្គីរមែងកើតឡើងបានចាលោកអ្នកនាងកំពុងតែស្ដាប់នីតិសាសនានិងសង្គមប្រចាំសប្តាហ៍របស់វិទ្យុអាស៊ីសេរីដែលផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកនៅរៀងរាល់ថ្ងៃច័ន្ទនិងខ្ញុំសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់ការបកស្រាយជុំវិញពុទ្ធភាសិតសាមគ្គីនៅកតាសុខាដោយបដិជប្រគុណ60វណ្ណជាបន្តទៅទៀតបដិជប្រគុណបានរៀបរាប់អំពីធម៌ដែលនាំឲ្យកើតមានសាមគ្គីភាពនៅក្នុងរង្វង់ព្រះសង្ឃក្នុងព្រះពុទ្ធសាសនាខ្ញុំប្រកាសណាសូមទូលសួរជាបន្តទៅទៀតថាចំពោះគ្រហស្ថដែលជាបុគ្គលនៅគ្រប់គ្រងផ្ទះក្នុងផ្លូវអាណាចក្រវិញតើត្រូវប្រព្រឹត្តដូចម្តេចដែរទើបសាមគ្គីធម៌កើតមានឡើងរវាងមនុស្សនិងមនុស្សផងគ្នាក៏ដូចជានៅក្នុងសង្គមទាំងមូលកណាសូមនិមន្តចំពោះគ្រហស្ថខាងផ្លូវអាណាចក្រវិញធម៌ដែលនាំឲ្យមានសាមគ្គីមានជាច្រើនយ៉ាងតែពេលនេះសូមអធិប្បាយធម៌មួយជាចម្បងគឺការគោរពច្បាប់របស់ប្រទេសនិងច្បាប់អន្តរជាតិការគោរពច្បាប់គឺគោរពដូចគ្នាទាំងអ្នករដ្ឋការនិងប្រជាពលរដ្ឋព្រោះច្បាប់នេះជាតំណាងយុត្តិធម៌របស់ប្រទេសឧទាហរណ៍ខ្លះអ្នករដ្ឋការគ្រប់តំណែងបើពុំគោរពច្បាប់ប្រទេសទេប្រជាពលរដ្ឋពុំអាចគ្រប់គ្រងបង្កើតជាសាមគ្គីជាមួយរដ្ឋាភិបាលដែលពុំគោរពច្បាប់ឡើយបើចង់ឲ្យប្រជាពលរដ្ឋសាមគ្គីជាមួយរដ្ឋាភិបាលលុះត្រាតែរដ្ឋាភិបាលនោះគោរពច្បាប់យ៉ាងណាមិញប្រទេសកម្ពុជាបើអ្នកសម្រាប់មនុស្សរាប់លានអ្នកហើយពុំបានរងទុក្ខធម៌ជូនអ្នករងគ្រោះនោះឈ្មោះថាគេពុំបានអនុវត្តតាមច្បាប់របស់ប្រទេសនិងច្បាប់អន្តរជាតិឡើយច្បាប់របស់ប្រទេសនីមួយៗដែលតាក់តែងឡើងគឺសម្រាប់គោរពទាំងអស់គ្នាបើគោរពតែថ្នាក់ក្រោមថ្នាក់លើពុំគោរពទេច្បាប់នោះពុំមានប្រសិទ្ធភាពឡើយហើយការបាក់បែកសាមគ្គីមានកើតឡើងក្នុងសង្គមឧទាហរណ៍ប្រទេសកម្ពុជាច្បាប់ហាមមិនឲ្យកាប់ព្រៃឈើតែថ្នាក់លើពុំអនុវត្តច្បាប់នេះអនុញ្ញាតឲ្យគេកាប់ដោយអង្គការអន្តរជាតិបានផ្សាយជាញឹកញាប់ដោយអស្ថិរភាពនយោបាយនិងការអនុវត្តច្បាប់ពុំបានត្រឹមត្រូវបានបង្កើតនៅអំពើអយុត្តិធម៌ក្នុងសង្គមលើសពីនេះទៀតបានបង្កើតនូវភាពក្រីក្រនៃប្រជាពលរដ្ឋខ្មែរនិងប៉ះពាល់ដល់អ្នករដ្ឋការតូចតាចកោតកម្មរបស់គ្រូនិងសាស្ត្រាចារ្យជាសក្ខីភាពបញ្ជាក់ថាការបាក់បែកសាមគ្គីបានកើតឡើងក្នុងសង្គមគេសូមដំឡើងប្រាក់ខែដើម្បីឲ្យជីវិតរបស់គេរស់នៅបានផងព្រោះមានការខុសគ្នាឆ្ងាយណាស់រវាងប្រាក់ខែគ្រូបង្រៀនសាស្ត្រាចារ្យនិងរដ្ឋមន្ត្រីនិងសភាគួររដ្ឋាភិបាលចាប់អារម្មណ៍ឲ្យខ្លាំងដោយយកចិត្តទុកដាក់ដោះស្រាយបញ្ហានេះព្រោះក្រសួងអប់រំជាក្រសួងមួយដ៏សំខាន់សម្រាប់បណ្ដុះវិជ្ជាសម្បត្តិនិងចរិយាសម្បត្តិនៃយុវជននិងយុវនារីខ្មែរដែលជាអនាគតរបស់ប្រទេសកម្ពុជា
គេពុំត្រូវឆ្លើយថាគ្មានលុយដោយគម្រោកវិធីដោះស្រាយទេក្រសួងដទៃដូចជាក្រសួងការពារជាតិក្រសួងសន្តិសុខបានអនុម័តថវិកាដោយច្រើនលើសលប់អំពើពុករលួយក៏ជាកត្តាមួយនាំឲ្យបាត់បង់ថវិកាយ៉ាងច្រើនប្រាក់ខែតិចនេះពុំមែនមានតែក្រសួងអប់រំទេអំពើពុករលួយក៏ជាកត្តាមួយនាំឲ្យបាត់បង់ថវិកាយ៉ាងច្រើនប្រាក់ខែតិចនេះពុំមែនមានតែក្រសួងអប់រំទេក្រសួងដទៃទៀតក៏មានដូចគ្នាដែរនៅប្រទេសដែលកាន់លទ្ធិប្រជាធិបតេយ្យដែលគេមានការអាណិតអាសូរដល់ប្រជាពលរដ្ឋដល់ប្រទេសរបស់គេបើគេដឹងថាគេគ្មានសមត្ថភាពដោះស្រាយទេរដ្ឋាភិបាលសុខចិត្តលាចេញពីតំណែងដើម្បីទុកឱកាសឲ្យអ្នកមានសមត្ថភាពមកដោះស្រាយបន្តគេមិនទុកឲ្យមានវិបត្តិកាន់តែធ្ងន់ឡើងខូចប្រយោជន៍ជាតិទេហើយគេក៏មិនប្រើការបង្ខិតបង្ខំប្រើអំពើហិង្សាបង្ក្រាបដើម្បីដោះស្រាយភាពតលចោឬកិច្ចវេះមិនដោះស្រាយនោះឡើយព្រោះអំពើបែបនេះជាអំពើរំលោភច្បាប់ក្នុងន័យថាប្រជាពលរដ្ឋមានសិទ្ធិធ្វើបាតកម្មធ្វើកោតកម្មដោយសន្តិវិធីដើម្បីគោលដៅអ្វីមួយរដ្ឋាភិបាលក៏បីដោះស្រាយដូច្នេះការគោរពច្បាប់ដែលជាគោលយុត្តិធម៌ជាកត្តាចម្បងទី1ឆ្ពោះទៅរកសាមគ្គីភាពនៃសង្គមប្រជាធិបតេយ្យក៏ដូចជាប្រសងគោរពព្រះវិន័យជាកត្តានាំឲ្យមានសាមគ្គីរវាងប្រសងនិងប្រសងដូចនេះដែរនៅក្នុងនីតិសាសនានិងសង្គមអ្នកនាងទេសរណយាសូមជូននៅសំណួរនិងចម្លើយជាមួយព្រះដេចគុណហុកសវណ្ណអំពីន័យរបស់សុភាសិតមួយថាសាមគ្គីជាកម្លាំងសាមគ្គីនឹងមកជាជំនះសូមលោកអ្នកនាងអញ្ជើញស្ដាប់នៅថេរដីកាដែលមានអត្ថរសដូចតទៅព្រះករុណាសូមក្រាបថ្វាយបង្គំព្រះពុទ្ធគុណក្នុងឱកាសនេះខ្ញុំព្រះករុណាសូមទូលសួរអំពីសុភាសិតមួយបទរបស់ខ្មែរយើងដែលចែងថាសាមគ្គីជាកម្លាំងសាមគ្គីនាំមកនៅជាជំនះតើនៅក្នុងព្រះពុទ្ធសាសនាមានគម្ពីរដីកាត្រង់ណាដែលចែងអំពីសាមគ្គីភាពឬសាមគ្គីធម៌នេះដែរឬទេក្រែសូមព្រះពុទ្ធគុណនឹងអធិប្បាយពាក្យថាសាមគ្គីជាភាសាបាលីតែខ្លាយមកជាភាសាខ្មែរហើយប្រែថាសេចក្តីព្រមព្រៀងគ្នាដំណើរស្រស់ស្រួលគ្នាហើយពាក្យថាសាមគ្គីធម៌ប្រែថាធម៌ព្រមព្រៀងវិធីឬបែបបទនៃការព្រមព្រៀងគ្នាចំណែកពាក្យថាសាមគ្គីភាពប្រែថាភាពនៃសាមគ្គីចរិយាឬសម្ដាប់ធ្នាប់នៃសាមគ្គីសាមគ្គីនេះជាធម៌របស់សប្បុរសហើយទុកជាគុណសម្បត្តិមួយដ៏សំខាន់របស់សង្គមមនុស្សមានបាលីថាសាមគ្គីណាំងតតោសុខោប្រែថាការព្រមព្រៀងគ្នារបស់អ្នកព្រមព្រៀងគ្នាទាំងឡាយជាតបៈធម៌នាំឲ្យបានសេចក្តីសុខសេចក្តីថាមនុស្សរស់នៅក្នុងសង្គមក្រៅពីកិច្ចការដែលត្រូវបំពេញដើម្បីប្រយោជន៍ខ្លួនត្រូវមានការអត្តកិច្ចបំពេញដើម្បីប្រយោជន៍សង្គមកិច្ចការមានទំហំដ៏ធំនេះត្រូវការកម្លាំងនិងធម៌ពលគ្រប់ផ្នែកនិងគ្រប់គ្នាដើម្បីជាតិមាតុភូមិនៅក្រោមអំណាចច្បាប់សង្គមរបស់ខ្លួនមិនត្រឹមតែជាតិរបស់ខ្លួនទេអ្នកដែលមានមធ្យោបាយនិងលទ្ធភាពច្រើនអាចជួយដោះស្រាយបញ្ហាសកលលោកឲ្យបានសុខសន្តិភាពផងព្រោះថានៅលើផែនដីដែលយើងរស់នៅនេះបើមានកន្លែងណាមួយឬប្រទេសណាមួយមានការរំជើបបញ្ជូលហើយអាចមានផលវិបាកអាក្រក់ដល់កន្លែងដទៃទៀតដល់ប្រទេសដទៃទៀតបានជាមនុស្សក្នុងពិភពលោកបានសាមគ្គីគ្នាជួយរំលត់ការរំជើបបញ្ជូលនោះដូចជាការបង្កើតអង្គការពិភពលោកគឺអង្គការសហប្រជាជាតិស
សម្រាប់ជួយដោះស្រាយបញ្ហាពិភពលោកប្រពុតបរមគ្រូពេលដែលភិក្ខុសង្ឃទៅថ្វាយបង្គំព្រះអង្គធ្វើការប្រាស្រ័យសំណេះសំណាលជាមួយព្រះភិក្ខុទាំងនោះដោយព្រះពុទ្ធដីកាសួរអំពីភាពសាមគ្គីរបស់ព្រះសង្ឃព្រោះព្រះអង្គយល់ថាការរស់នៅរួមគ្នាជាសង្គមបើខ្វះការសាមគ្គីគ្នាហើយសង្គមនោះពុំបានសេចក្តីសុខឡើយខ្ញុំសក្តិនេះសូមនិមន្តប្រជាពលរដ្ឋអធិប្បាយពង្រីកសេចក្តីអំពីពាក្យថាសាមគ្គីឬសាមគ្គីធម៌នៅតាមនៃព្រះពុទ្ធសាសនាតើមានធម៌ត្រង់ណាខ្លះដែលនឹងនាំឲ្យកើតមាននៅសាមគ្គីឬសាមគ្គីធម៌នេះនៅក្នុងជីវិតរស់នៅប្រចាំថ្ងៃរបស់មនុស្សគណៈសូមព្រះសុគន្ធនិមន្តសម្ដែងការសាមគ្គីដែលអ្នកខ្លះបកប្រែថារួមគ្នានេះតាមនៃរបស់ព្រះពុទ្ធសាសនានិងតាមផ្លូវអនាចក្រពុំមានអ្វីចេះតែរួមចេះតែសាមគ្គីសពសាមគ្គីគ្រប់នោះទេគឺរស់នៅតាមលក្ខណៈឯកជនឬតាមលក្ខណៈគ្រួសារនីមួយៗប៉ុន្តែគ្រួសារនីមួយៗនេះឯងរួមគ្នាទៅជាជាតិមួយស្ថិតនៅក្រោមអំណាចច្បាប់សង្គមតែទាំងអស់គ្នាទាំងអ្នករដ្ឋការទាំងប្រជាពលរដ្ឋមានការចាត់វិកិច្ចត្រូវបំពេញដោយសាមគ្គីគ្នាដើម្បីការពារជាតិការពារទឹកដីការពារឯករាជ្យជាដើមតាមមុខងារនីតិរៀងៗខ្លួនធម៌ដែលនាំឲ្យមានសាមគ្គីមានច្រើនណាស់ដូចជាព្រហ្មវិហារធម៌ទុកដូចជាទឹកបន្សាសម្រាប់ផ្សារភ្ជាប់ឲ្យមនុស្សរាប់រកគ្នាគឺមេត្តាមានការស្រឡាញ់រាប់អានករណាការអាណិតអាសូរជួយសង្គ្រោះមុទិតាត្រេកអរចំពោះអ្នកដែលបានសេចក្តីសុខជាធម៌ធ្វើឲ្យមនុស្សទុកចិត្តគ្នាដែលជាហេតុនាំឲ្យមានសាមគ្គីធម៌ព្រោះថាកាលណាមនុស្សមានការស្មោះត្រង់នឹងគ្នាហើយទើបមានការជឿទុកចិត្តគ្នានៅក្នុងសារណយធម៌ដែលប្រើថាធម៌ជាទីតាំងនៃការរលឹកដល់មាន6យ៉ាងក្រៅពីមេត្តាកាយកម្មមេត្តាវិច័យកម្មមេត្តាមនោកម្មគឺកាយវិជ្ជាចិត្តត្រូវមានមេត្តាចំពោះមនុស្សទូទៅពុំបៀតបៀនគ្នានិងលោភៈត្រូវចេះចែកសេចក្តីសុខឲ្យអ្នកដទៃមានធម៌ពីរយ៉ាងទៀតយ៉ាងសំខាន់គឺទិដ្ឋិនិងសីលៈដែលជាមូលដ្ឋាននាំឲ្យកើតសាមគ្គីទិដ្ឋិឬទស្សនៈគឺការយល់ត្រូវគ្នាឬដូចគ្នាហើយសីលៈបានដល់ការប្រព្រឹត្តត្រូវគ្នាឬដូចគ្នាបានសេចក្តីថាបើមនុស្សមានការយល់ត្រូវគ្នាហើយការប្រព្រឹត្តក៏ដូចគ្នាទៀតនោះគេនឹងរត់រកគ្នាពុំខានព្រោះមានភេទឬនិស្ស័យវាសនាដូចគ្នាប៉ុន្តែមនុស្សរស់នៅក្នុងសង្គមមួយដែលមានទស្សនៈផ្សេងគ្នាអំពីរបៀបដឹកនាំត្រូវឲ្យប្រជាពលរដ្ឋបញ្ចេញឆន្ទៈតាមរយៈការបោះឆ្នោតតាមរបបប្រជាធិបតេយ្យតើប្រជាពលរដ្ឋត្រូវចូលរើសអ្នកដឹកនាំរបៀបណាអនុវត្តបែបនេះទើបជារឿងសង្គ្រាមរវាងបងប្អូនគ្នាឯងបានគោលសំខាន់គឺមនុស្សដែលអាចរួមរស់នៅជាមួយគ្នាបានលុះត្រាតែមិនបៀតបៀនគ្នាចេះចែកសេចក្តីសុខឲ្យដល់គ្នានឹងគ្នាមិនថាតែមនុស្សសូម្បីតែសត្វទេវឆានមានឆ្កែឆ្មាជាដើមបើមនុស្សពុំបៀតបៀនវានឹងយកមនុស្សជាមិត្តនៃដូចគ្នានេះបញ្ហាខ្មែរបច្ចុប្បន្ននេះដើម្បីឲ្យខ្មែរនិងខ្មែរសាមគ្គីគ្នាគឺត្រូវអនុវត្តតាមរបបប្រជាធិបតេយ្យដែលមានន័យគោរពតាមឆន្ទៈរបស់ប្រជាពលរដ្ឋខ្មែរជៀសវាងការរំលោភបែបណាមួយទៅលើប្រជាពលរដ្ឋជាពិសេសត្រូវបោះឆ្នោតជ្រើសរើសអ្នកដឹកនាំឲ្យបានត្រឹមត្រូវលោកអ្នកស្ដាប់ជាទីមេត្រីនៅក្នុងនីតិសាសនានិងសង្គមរបស់វិទ្យុអេស៊ីសេរីប្រចាំសប្តាហ៍នេះលោកអ្នកនាងនឹងបានស្ដាប់សំណួរនិងចម្លើយរវាងបដិជគុណហុកសវណ្ណនិងអ្នកនាងកេសរណយាជំវិញពាក្យសាមគ្គីធម៌
ក្រាបថ្វាយបង្គំព្រះជាបកុលការប្រសិទ្ធអានេះព្រះជាបកុលបានអធិប្បាយអំពីនិយមន័យនៃពាក្យសាមគ្គីឬសាមគ្គីគ្នាព្រមទាំងកត្តាដែលមានអត្ថន័យនៃសាមគ្គីគ្នានេះក្នុងពេលនេះខ្ញុំប្រកាសណាសូមទូលសួរថាតើសាមគ្គីធម៌នេះសំដៅយកទាំងការរួបរวมគ្នាសាងអំពើអាក្រក់ដែរឬទេក្រែសូមព្រះជាបកុលនឹងសម្ដែងការសាមគ្គីគ្នានេះតាមន័យរបស់ពុទ្ធសាសនាគឺសាមគ្គីគ្នាបំពេញសេចក្តីល្អពុំមែនសាមគ្គីគ្នាបំពេញសេចក្តីអាក្រក់ញៀតបៀនអ្នកដទៃឡើយគឺបាននិយាយក្នុងផ្លូវសង្គមសាមគ្គីគ្នាដើម្បីរកយុត្តិធម៌រកសិទ្ធិសេរីភាពរកសន្តិភាពសាមគ្គីគ្នាដើម្បីការគង់វង្សនៃទឹកដីនិងការលូតលាស់ចម្រើនគ្រប់ផ្នែកមានសេដ្ឋកិច្ចជាដើមនៃប្រទេសរបស់ខ្លួនពាក្យខ្មែរក៏មាននិយាយថាចង្កឹះតែមួយគេកាច់បាក់ចង្កឹះមួយបាច់គេកាច់ពុំបាក់ឡើយខ្សែនៅរែកគ្នាគេទាញដាច់តែបើគេវិញជាធ្លុងតែមួយគេទាញពុំដាច់ឡើយក្នុងស្រីហេតុប្រទេសក៏មាននិយាយថាការវិញចង់ដាច់វត្ថុអ្វីមួយសូម្បីតូចឆ្មាឲ្យរួបរวมគ្នាក៏អាចញ៉ាំការងារឲ្យសម្រេចប្រយោជន៍បានដូចគេប្រមូលស្មៅវិញជាទន្លីងយកទៅធ្លីងដំរីចុះព្រៃឲ្យជាប់បាល់ទៅណាពំរួចកន្លែងមួយទៀតនិយាយថាព្រានបាក់សីឃើញវងបាក់សីស្រោះគ្នាទៅទះស្លាប់ហើយរបស់លុបរត់រួចចេញពីលុបរបស់ខ្លួនអស់ក៏នឹកស្នាញ់ណាស់រត់ទៅតាមបណ្ដាគិតបណ្ដាថាវងបាក់សីនេះស្រោះចិត្តចងគ្នាជាបាច់ទោះហើយរបស់លុបរត់រួចទៅអស់រលីតែបើវាចុះដីនៅរែកគ្នាដរាបណាវានឹងនៅក្នុងកណ្ដាប់ដៃនៃអាត្មាអញដរាបនោះពុំខានឡើយនេះនិទានអំពីបាក់សីដែលជាប់លុបព្រានហើយសាមគ្គីហើយស្រោះគ្នាប្របាក់លុបរួចចាកជីវិតទាំងអស់គ្នាដោយផលនៃសាមគ្គីគ្នានេះឯងដូច្នេះសាមគ្គីជាធាតុមួយដ៏សំខាន់ខ្លាំងក្លាអាចសម្រេចប្រយោជន៍បានហើយតែអំពើដែលធ្វើនោះប្រកបដោយធម៌និងដោយការស្រោះស្រួលគ្នាពាក្យថាប្រកបដោយធម៌ក្នុងទីនេះគឺការពុំរំលោភបៀតបៀនអ្នកដទៃគឺសាមគ្គីគ្នាដើម្បីបំពេញសេចក្តីល្អដោយស្ថានភាពខ្មែរបច្ចុប្បន្ននេះមានរូបមន្តតែមួយគត់ដែលអាចឲ្យខ្មែរបានសុខសន្តិភាពនិងវឌ្ឍនភាពគឺសាមគ្គីគ្នាអនុវត្តប្រជាធិបតេយ្យអនុវត្តប្រជាធិបតេយ្យទីនេះគឺការបោះឆ្នោតឲ្យបានត្រឹមត្រូវគឺត្រូវប្រណាំងប្រជែងគ្នាតាមបន្ទាត់ប្រជាធិបតេយ្យដោយគ្មានប្រើធម៌ហិង្សាជារឿយៗជីវិតក្នុងសង្គមមនុស្សគេឃើញមានចំនួនបែបបាក់សាមគ្គីគ្នាក្នុងរង្វង់គ្រួសារក៏ដូចជាក្នុងសង្គមការងារទៅទៀតរហូតដល់ថ្នាក់សង្គមធំគឺថ្នាក់ប្រទេសជាតិទៀតផងសូមព្រះជាបកុលអធិប្បាយនៅហេតុដែលនាំឲ្យមានការបែកបាក់សាមគ្គីឬមានចំនួននេះកណាសូមការបែកសាមគ្គីគ្នាក្នុងបាលីថាសាមគ្គីភេទមូលដ្ឋានដែលឲ្យបែកសាមគ្គីគ្នានេះគឺមកអំពីការប្រកាន់ទិដ្ឋិនិងមេណាស់រៀងខ្លួនជាពិសេសនៅក្នុងសង្គមមួយដែលពុំអនុវត្តតាមរបបប្រជាធិបតេយ្យនេះឯងព្រោះថាមនុស្សលោកពុំអាចមានទិដ្ឋិការយល់ត្រូវគ្នាឬដូចគ្នាទាំងអស់ទេមានតែព្រះអរិយបុគ្គលទាំងឡាយមានពុទ្ធជាដើមទើបមានសមាទិដ្ឋិការយល់ត្រូវគ្នាឬដូចគ្នាការប្រតិបត្តិតាមសិលសមាធិបញ្ញាត្រូវគ្នាទៀតទោះបីលោកនៅឆ្ងាយពីគ្នាក៏ដូចជានៅជិតគ្នាដែរគឺលោកសាមគ្គីគ្នាដោយប្រតិនិងប្រតិជាប់ជានិច្ចដូច្នេះដើម្បីឲ្យអ្នកមានទស្សនៈមានយោបល់ផ្សេងគ្នាអាចរស់នៅនិងធ្វើការជាមួយគ្នាបានក្នុងគោលដៅសុខសន្តិភាពនិងវឌ្ឍនភាពនៃសង្គមមួយជៀសវាងចំនួនគ្នាគេអនុវត្តប្រជាធិបតេយ្យនេះឯងក៏ដូចជាព្រះពុទ្ធបានអនុញ្ញាតឲ្យព្រះសង្ឃធ្វើកិច្ចការរបស់ព្រះសង្ឃដោយការស្រោះស្រួលគ្នាឬអនុម័តដោយមតិភាគច្រើនដើម្បីជៀសវាងចំនួនគ្នាដូចនេះដែរតាមផ្លូវអាណាចក្រប្រជាធិបតេយ្យដែលមានន័យថា
មានប្រជាពលរដ្ឋជាធំជាបញ្ចាស់អំណាចគឺប្រកល់អំណាចឲ្យគណៈបកនយោបាយណាដែលមានសម្លេងគ្រប់គ្រងពីប្រជាពលរដ្ឋភាគច្រើនក្នុងរដ្ឋសភាដែលអាចតាំងរដ្ឋាភិបាលបានយោងតាមច្បាប់របស់រដ្ឋហើយគណៈបកដែលមានសម្លេងភាគតិចក្នុងសភាទៅជាគណៈបកប្រឆាំងជាផ្លូវការនៅប្រទេសដែលកម្មលទ្ធិប្រជាធិបតេយ្យគឺធ្វើទៅយ៉ាងនេះដោយគ្មានបញ្ហាកើតឡើងអ្វីឡើយបើការបោះឆ្នោតនោះពុំបានត្រឹមត្រូវទេគេនឹងសារើបោះឆ្នោតសារជាថ្មីឡើងវិញដើម្បីឲ្យមានភាពត្រឹមត្រូវនិងឲ្យគ្រប់គណៈបកទាំងអស់សុខចិត្តប៉ុន្តែនៅប្រទេសដែលជឿនលឿនខាងប្រជាធិបតេយ្យកម្រមានការបោះឆ្នោតពុំត្រឹមត្រូវណាស់មានតែប្រទេសដែលកម្មលទ្ធិផ្ដាច់ការទេដែលការបោះឆ្នោតមានការបន្លំសម្លឹកឆ្នោតហើយនឹងកែរដ្ឋធម្មនុញ្ញដើម្បីបម្រើលទ្ធិផ្ដាច់ការរបស់ខ្លួនអាជីវកម្មបានបរិមាពីខាងដើមអំពីគុណប្រយោជន៍នៃសាមគ្គីធម៌ចុះសម្ដែងឯគុណវិបត្តិឬផលអាក្រក់ដែលកើតមានដោយសារការកង្វះភាពសាមគ្គីនេះវិញមានដល់ប្រការដូចនេះដែរគណៈសូមប្រតិបត្តិគុណនឹងសម្ដែងទៅតាមសច្ចធម៌ការបែកសាមគ្គីគ្នាជាមូលហេតុនាំឲ្យអ្នកខាងក្រៅចូលមកលុកលុយប្រទេសខ្លួនបានមិនថាតែសង្គមតូចទេទោះបីសង្គមធំដែលមានការបែកសាមគ្គីគ្នាហើយមិនដល់នៅសេចក្តីវិនិច្ឆ័យពំខានមានរឿងបុរាណនិទានថាសត្វហង្សមួយមានក្បាលពីរដោយទទួលការញុះញង់ពីខាងក្រៅក្បាលទាំងពីរដែលមានខ្លួនតែមួយនោះពុំបានសាកសួរគ្នាឲ្យដឹងរឿងពិតជាមុនក៏បង្កើតជាចំនួននឹងគ្នារហូតប្រខំគ្នាដល់នៅមរណភាពទៅដោយនេះដែរសង្គមមួយជាពិសេសសង្គមកម្ពុជាមានបកពួកច្រើនដែលសាមគ្គីគ្នាពុំមានស្លាប់តែបកពួកមួយទេគឺស្លាប់ជាតិរបស់ខ្លួនតែមួយតែម្ដងដោយសត្វហង្សដែលមានក្បាលច្រើនមានខ្លួនតែមួយដូចនោះដែរមានរឿងព្រេងបុរាណមួយដំណាលថាមានសត្វពពែទីរបានដើរមកជួបគ្នាត្រង់កណ្ដាលស្ពានមួយដោយស្ពាននោះមានទំហំតូចពុំអាចដើរជិះគ្នាបានពពែទាំងសងខាងបានប្រកាន់មានះរៀងខ្លួនពុំព្រមថយក្រោយដើម្បីឲ្យខាងណាមួយអាចដើរទៅមុខបានក៏កើតការជល់គ្នារហូតធ្លាក់ពីលើស្ពានទាំងពីរឆ្លក់ទឹកស្ទើរស្លាប់រៀងខ្លួននេះធរមានះយកឈ្នះរៀងខ្លួនបាននៅទុក្ខវេទនាទាំងអស់គ្នាប្រជាពលរដ្ឋខ្មែរនឹងទទួលរងទុក្ខវេទនាជាបន្តទៅទៀតបើបកពួកអ្នកនយោបាយពុំព្រមអនុវត្តតាមរបបប្រជាធិបតេយ្យឲ្យបានត្រឹមត្រូវដែលពិនិត្យមើលផែនទីសម័យមហានគរមកប្រៀបធៀបគ្នាមើលផែនទីសម័យបច្ចុប្បន្ននេះខ្មែរត្រូវបាត់បង់ទឹកដីអស់2/3នេះមកអំពីទោសនៃការបាក់បែកសាមគ្គីគ្នានេះឯងដែលបណ្ដាលឲ្យអ្នកខាងក្រៅលូកដៃចូលមកកាត់យកទឹកដីខ្មែរបន្តិចម្ដងដូច្នេះតើខ្មែរនៅតែបែកសាមគ្គីគ្នារហូតអស់ទឹកដីដែលនៅសេសសល់ដល់ទៅនេះឬយ៉ាងណាក្នុងនេតិសាសនានៃសប្តាហ៍នេះអ្នកនាងកេសរណយានឹងលើកយកមកជូនជាទីសន្ដាប់នៅសំណួរចម្លើយរវាងប្រដេជគុណហុកសវណ្ណលើពាក្យថាអធិបតេយ្យធម៌ទាំង3យ៉ាងសូមអញ្ជើញស្ដាប់ដូចតទៅក្នុងករណីសូមក្រាបថ្វាយបង្គំព្រះជាប្រការនៅក្នុងពុទ្ធសាសនាមាននិយាយអំពីអធិបតេយ្យធម៌3ប្រការគឺអត្តាធិបតេយ្យលោកាធិបតេយ្យនិងធម្មធិបតេយ្យជាដំបូងក្នុងប្រការនេះសូមព្រះជាប្រការអធិប្បាយអំពីអត្ថន័យនៃពាក្យថាអត្តាធិបតេយ្យដែលសូមព្រះជាប្រការអត្តាធិបតេយ្យដែលប្រែថាការយកខ្លួនជាធំគឺមិនហ៊ានប្រព្រឹត្តអាក្រក់ដែលមានលក្ខណៈនៃការពិចារណា4បែបគឺ1ចេតិបច្ចវេគិធ្វាពុំហ៊ានប្រព្រឹត្តអាក្រក់ដោយពិចារណាជាតិកោលពូចម្បោថាអាត្មាអញតាំងពី
នោះជាត្រកូលមានពូជចម្បូរល្អត្រឹមត្រូវបើអាត្មាអញប្រព្រឹត្តធ្វើអំពើអាក្រក់ទៅហាក់ដូចជាបន្ថោកតម្លៃនៃវងត្រកូលដែលធ្លាប់ប្រព្រឹត្តល្អពីដើមមកឬពិចារណាថាអាត្មាអញបានកើតមកជាមនុស្សនេះចាត់ជាមានកំណើតខ្ពង់ខ្ពស់គួរប្រព្រឹត្តមនុស្សធម៌មិនគួរប្រព្រឹត្តធ្វើអំពើថោកទាបដែលធ្វើឲ្យពីកំណើតថ្លៃថ្នូរនេះឡើយពីវយៈតែជាវ័យខេថ្វាពិចារណានៅវ័យឬអាយុរបស់ខ្លួនថាអាត្មាអញមានវ័យកាន់តែចាស់ហើយមិនគួរប្រព្រឹត្តធ្វើអំពើអាក្រក់ឡើយក្នុងវ័យនេះគួរតែសន្សំសេចក្តីល្អឲ្យបានច្រើនព្រោះមិនដឹងជាពេលណាដែលអាត្មាអញត្រូវស្លាប់ទៅវិញទេ3សូរៈភាវាំងបច្ចវេខេថ្វាពិចារណានៅសេចក្តីឃ្លាវខ្លានិងយសស័ក្តិរបស់ខ្លួនថាអាត្មាអញជាអ្នកដឹកនាំគេមានយសស័ក្តិមានគេគោរពច្រើនគួរតែមានចរិយាមាយាទឲ្យបានថ្លៃថ្នូរឲ្យបានល្អថែមទៀតគួរធ្វើជាអ្នកដឹកនាំគំរូដល់គេបើអាត្មាអញបែរទៅជាប្រព្រឹត្តធ្វើអំពើថោកទាបធ្វើឲ្យគេមានទុក្ខទៅវិញឈ្មោះថាអាត្មាអញសម្លាប់ខ្លួនឯងគឺសម្លាប់កិត្តិយសរបស់ខ្លួនទៅវិញព្រោះថាបើចង់បានសុខខ្លួនឯងចង់បានយសស័ក្តិខ្លួនឯងបែរទៅជាបៀតបៀនគេនោះពុំបានសេចក្តីសុខឡើយឈ្មោះថាជាអ្នកស្អប់ខ្លួនឯងទៅវិញ4ពហុសច្ចੰបច្ចវេខេថ្វាពិចារណានៅចំណេះការចេះដឹងរបស់ខ្លួនថាអាត្មាអញបានរៀនសូត្រចេះដឹងច្រើនជាអ្នកដឹងហេតុល្អដឹងហេតុអាក្រក់គួរតែយកចំណេះចេះដឹងនេះមកជួយខ្លួនឯងនិងជួយសង្គ្រោះអ្នកដទៃជាពិសេសជួយប្រទេសជាតិរបស់ខ្លួនទើបចាត់ទុកថាជាអ្នកចេះដឹងមានឧត្តមគតិដ៏ខ្ពង់ខ្ពស់ព្រោះនៅមានប្រយោជន៍សម្រាប់សង្គមមនុស្សពុំគួរប្រព្រឹត្តធ្វើអំពើអាក្រក់ឲ្យអ្នកដទៃមានទុក្ខបំពេញលើចំណេះចេះដឹងរបស់អាត្មាអញឡើយកាលណាបើពិចារណាដូច្នេះក៏ពុំហ៊ានធ្វើអំពើអាក្រក់លក្ខណៈនៃការពិចារណាទាំង4បែបនេះជាអច្ឆតិកសមុដ្ឋានគឺយកខ្លួនឯងក្នុងការពិចារណាមិនធ្វើអំពើបាបកន្លែងខ្លះហៅថាហេរិគឺខ្មាស់អំពើបាបពុំហ៊ានប្រព្រឹត្តធ្វើចំណែកឯពាក្យថាលោកកាធិបតេយ្យនោះតើមានសេចក្តីខុសផ្នែកគ្នាអំពីអត្តាធិបតេយ្យដោយប្រការយ៉ាងណាដែរកណាសូមនិមន្តព្រះចិតគុណពាក្យថាលោកកាធិបតេយ្យដែលប្រែថាយកលោកជាធំនោះគឺបានសេចក្តីថាមិនហ៊ានប្រព្រឹត្តធ្វើអំពើអាក្រក់ដោយយកសង្គមមនុស្សជាធំដែលមានលក្ខណៈនៃការពិចារណា4បែបគឺ1ព្រោះខ្លាចមានបុព្វដិសារីស្ដាយក្រោយដោយសារតែកំហុសរបស់ខ្លួនដែលបានប្រព្រឹត្តកន្លងហើយ2ព្រោះខ្លាចអ្នកដទៃឬសង្គមមនុស្សរិះគន់ម្យ៉ាងទៀតពិចារណាថាអំពើអាក្រក់ពុំងាយលាក់ចិត្តទេបើអ្នកដទៃដឹងនាំឲ្យខូចគេឈ្មោះគេលែងទុកចិត្ត3ពុំហ៊ានប្រព្រឹត្តធ្វើអំពើអាក្រក់ព្រោះខ្លាចមានទោសក្នុងបច្ចុប្បន្នមានគេចាត់ធ្វើទោសធ្ងន់ស្រាលទៅតាមកំហុសតាមច្បាប់របស់រដ្ឋម្យ៉ាងទៀតបើប្រព្រឹត្តធ្វើអំពើអាក្រក់នាំឲ្យប៉ះពាល់ដល់អ្នកដទៃនាំឲ្យគេតបតវិញនាំឲ្យខ្លួនមានទុក្ខ4ព្រោះខ្លាចមានទោសទៅអនាគតជាតិទៀតមានធ្លាក់ទៅសោយទុក្ខក្នុងទុគតិភពមាននរកជាដើមលក្ខណៈនៃការពិចារណាទាំង4បែបនេះជាពហិទ្ធាសមុដ្ឋានគឺយកអ្នកដទៃឬសង្គមមនុស្សខាងក្រៅខ្លួនឯងក្នុងការពិចារណាមិនធ្វើអំពើបាបកន្លែងខ្លះហៅថាអតបៈគឺខ្លាចអំពើបាបមិនហ៊ានប្រព្រឹត្តធ្វើចំពោះពាក្យថាធម្មធិបតេយ្យនេះមានការបកស្រាយឲ្យនិយមន័យថាអាចចាត់ចូលទៅជាច្បាប់សម្រាប់រដ្ឋកណាសូមព្រះចិតគុណមេត្តាស្រាយបំភ្លឺអំពីបញ្ហានេះពាក្យថាធម្មធិបតេយ្យដែលប្រែថាយកធម៌ជាធំនោះគឺមិនហ៊ានប្រព្រឹត្តធ្វើអំពើអាក្រក់ដោយយកធម៌ជាធំធម៌ក្នុងទីនេះសំដៅយកពាក្យគ្រាមបដៅរបស់ព្រះពុទ្ធដែលរួមដោយសង្ខេបមាន3យ៉ាងគឺហាមមិនឲ្យធ្វើអាក្រក់គ្រប់យ៉ាងឲ្យបំពេញសេចក្តីល្អឲ្យបរិបូរណ៍ឲ្យដុសខាត់ចម្រាស់ចិត្តឲ្យបានស្អាតបរិសុទ្ធមានខ្លះវេញែកត្រង់ធម្មធិបតេយ្យនេះថាអាចចាត់ចូលជាច្បាប់សម្រាប់រដ្ឋនីមួយៗផងអាចថាជាច្បាប់សម្រាប់រដ្ឋនីមួយៗបានប៉ុន្តែមានលក្ខណៈខុសគ្នាគឺធម៌របស់
រិយសច្ចៈសកលដែលព្រះពុទ្ធជាម្ចាស់បានត្រាស់ដឹងសម្ដែងទាំងលោកយៈធម៌ទាំងលោកុត្តរធម៌ជាសេចក្តីពិតអាចញ៉ាំងអ្នកប្រតិបត្តិតាមឲ្យបានសេចក្តីសុខចម្រើនរហូតដល់ទីបំផុតទុក្ខហើយច្បាប់ផ្លូវរដ្ឋកើតមកពីមនុស្សធម្មតាតាក់តែងជាច្បាប់ឡើងហើយបើច្បាប់នោះបានទទួលការយល់ព្រមគឺបានអនុម័តពីប្រជារាស្ត្រផងទើបចាត់ជាច្បាប់សម្រាប់រដ្ឋពេញលក្ខណៈបើច្បាប់នោះកើតឡើងតែពីមនុស្សអ្នកមានអំណាចតាក់តែងឡើងសម្រាប់បំពេញបំណងរបស់ខ្លួនទេពុំអាចឲ្យឈ្មោះថាជាច្បាប់សម្រាប់រដ្ឋឲ្យរាស្ត្រគោរពតាមបានឡើយដូច្នេះច្បាប់ផ្លូវរដ្ឋដែលចាត់ជាធម្មនាធិបតេយ្យនោះជាច្បាប់សម្រាប់អនុវត្តតែរដ្ឋមួយតាមការស្រោះស្រួលគ្នាប៉ុណ្ណោះពុំមានល្អឥតខ្ចោះគឺជាច្បាប់ផ្លូវធម៌ឡើយកាលបើពិចារណាយកច្បាប់ផ្លូវលោកផ្លូវធម៌ជាគោលដូច្នេះក៏មិនហ៊ានទៅគិតឲ្យកន្លងនេះហៅថាធម្មនាធិបតេយ្យអត្តាធិបតេយ្យលោកាធិបតេយ្យកើតពីគំនិតពិចារណាក៏កើតការខ្មាស់និងខ្លាចអំពើអាក្រក់មិនហ៊ានធ្វើឯធម្មនាធិបតេយ្យកើតពីការសិក្សាយល់ច្បាស់ហើយជឿតាមក៏មិនហ៊ានប្រព្រឹត្តកន្លងប៉ុន្តែអធិបតេយ្យធម៌ទាំង3នេះពុំអាចចាត់ជាមូលដ្ឋានធំបំផុតមិនឲ្យធ្វើបាបបានរហូតឡើយលុះត្រាតែមានសមាធិជឿកម្មជឿផលច្បាស់លាស់ហើយពិចារណាឲ្យកើតមេត្តាចិត្តទើបឈប់ធ្វើលើអំពើបាបបានដូចជាព្រះអរិយបុគ្គលទាំងឡាយមានសត្តាបណៈបុគ្គលជាដើមលោកឈប់សាងអំពើបាប